ជំរាបសួរបងប្អូនជនរួមជាតិទីគោរពថ្ងៃនេះគឺជាថ្ងៃពុធ 6 កើតខែកដិកឆ្នាំមមែសពស័កពុទ្ធសករាជ 2515ត្រូវនៅថ្ងៃទី 6 ខែធ្នូគ្រិស្តសករាជ 2015នៅពេលនេះនាងខ្ញុំយូចាន់ធីនីសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅ រាជពលរដ្ឋរងគ្រោះដែលសារសង់ផ្លូវរថភ្លើងបន្តតវ៉ាលោកអ្នកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រភ្នំពេញប៉ុស្តិ៍បានលើកឡើងឲ្យដឹងថាអ្នកតវ៉ាប្រមាណជាង100នាក់បានប្រមូលផ្ដុំគ្នានៅមុខសាលាដំបងខេត្តបន្ទាយមានជ័យកាលពីម្សិលមិញដើម្បីទាមទារឲ្យដោះលែងអ្នករៀបចំការតវ៉ាម្នាក់ដែលត្រូវបានចាប់ឃុំខ្លួនកាលពីថ្ងៃច័ន្ទបន្ទាប់ពីបាតកោបានដកដរូបទីមួយតំណាងមន្ត្រីពលរដ្ឋនិងអស់
អាយុ36ឆ្នាំដែលជាបាតកោម្នាក់នៅក្នុងចំណោមបាតកោទាំងនោះបានថ្លែងថាអ្នកតវ៉ាប្រមាណជា100នាក់កំពុងតវ៉ានៅមុខតុលាការខេត្តកាលពីរសៀលម្សិលមិញដើម្បីទាមទារឲ្យដោះលែងលោកឆេងប៊ុនហាដែលត្រូវបានចាប់ឃុំខ្លួនកាលពីថ្ងៃច័ន្ទលោកបានថ្លែងថាពួកលោកចង់ឲ្យតុលាការដោះលែងលោកហាឥឡូវនេះពួកលោកសូមយកឯកសារពាក់ព័ន្ធការតវ៉ាមុខបង្ហាញអាជ្ញាធរ ការពីថ្ងៃច័ន្ទក្រុមអ្នកតវ៉ាប្រមាណជា50នាក់បានហែកក្បួនតាមផ្លូវក្នុងក្រុងប៉ោយប៉ែតដោយអូររូបទីមុំដែលប្រឡាក់ជាមួយនឹងឈាមខ្លាំងៗជាមួយនឹងការសរសេរពាក្យថាមន្ត្រីពុករលួយរំលោភបំពានលើប្រជាពលរដ្ឋនិងបង្កើតអយុត្តិធម៌ក្នុងសង្គមបន្ទាប់ពីហែកក្បួនចប់លោកឆេងប៊ុនហាដែលជាអ្នករៀបចំការតវ៉ានេះត្រូវបាននគរបាលចាប់ខ្លួន លោកសុំច័ន្ទគៀអ្នកសម្របសម្រួលអង្គការសិទ្ធិមនុស្សអាត់ហុកប្រចាំខេត្តបានថ្លែងថាអ្នកតវ៉ាប្រាំនាក់នៅក្នុងចំណោមអ្នកតវ៉ាទាំងនោះត្រូវបានកោះហៅសាកសួរនៅស្នងការនគរបាលខេត្តលោកបានថ្លែងថាការឃុំខ្លួននេះគឺជាការវាយប្រហារទៅលើសេរីភាពនៃការបញ្ចេញមតិនិងជាប្រភេទនៃការគំរាមកំហែងអ្នកតវ៉ាលោកថានេះជាប្រទេសប្រជាធិបតេយ្យពលរដ្ឋមានសិទ្ធិតវ៉ាដើម្បីបង្ហាញពីអ្វីដែលប៉ះពាល់ដល់ពួកគេទៅអាជ្ញាធរ
bằng đấy nâng tế rồi bọc luôn. Sân công xì vớt là ai thua vì sao tên nạc mì tra mua chùm nương không chụp bác bạc trang ông bơ bốc rồi lùi. Bà dồn tâm kê hạt tâm bố ai xì xa rấy tệ tôn tên nâng chụp bác bạc trang tên nâng ông bơ bốc rồi lùi từ bà sân công xì vớt là sống ở cây xâm rúa bàn chọc xài ở đằng tháng. Ông gặp hiếp bạc trang ông bơ bốc rồi lùi hay cả thả ế xì dũ bàn bạc cả ai bục cô chọc cả tạp bạc kê tê bạc cả trọc xâm bát nâng bông nó tâm rồi bó bì chân nằm mật đông không chân nằm bì bọn đập ra muối. Đài nâng chạp đám tựa tù ai kia xa bạc cả chạp bì thay tì muối đọt ngay tì xám xa mùi khai mạc kê ra chân nằm bì bọn đập ra muối làm bây cho hai tóm tình nâng cao bạc dự bạc trang ông bơ bốc rồi lùi. Trong này mình trời sẵn cung xì vừa lực lãng thá các bạc cả ní bồn miệng đầm la phiếp nâng bạc sức tập sân công xì vớ là ai rõ thạp bị bà thua vì sao tên nạc cam mịt ra mùi chung nguồn không chụp bạc bạc trang ẩm bờ bộ rồi lùi. Đã bây ai ca bạc cả trọc xâm bạc mịt đầm la phiếp chỉ viên bạc cả đòi xâm ngát đại khí miếng bạc sự tập hiệp đó ca bạc dịp bạc trang ẩm bờ bộ rồi lùi. Kẻ hạt tâm bố ở xì xà rè đã đài nít bạc bình chạy đang tạm được dạy bạc thiên ông ca đầm la phiếp Campuchia hai cả thả thị ái lục bạc có miền bạc xa này thay tiết đập rám khai thân ưu thá. Lục chọn khơi ở miền ca thua vì sao tên nạc cam mịt ra mùi chung nguồn không chụp bạc này. Lúc thái khăn chung bụng bốn đầy bì xe mạng sắp hiếp bụng cô đầy trời bạc cả trọc xâm bát nâng bóng nó khăn chung bác bạc trang ẩm bờ bụng rồi lùi. Miên miệt ra bẹp bọn mua chung nguồn chạp bì miệt ra đọc bạm bí đòi miệt ra mập hấy đã cháy chung bình nhị tệ vị thí nị cả bạc cả trọc xâm bát bì xe miệt ra mập hấy đã cháy ai ra xa ca xâm ngắt chung bụng ai ca xa rồi bọc bụng cô chọc cả tóc bạc cạnh nụ. Lộng bằng trẻ thái cả anh ưu vọt đại ông cấp hiếp nì bề bạch chụp bón thua láng tạm chụp bạm nì mạnh bàn thua chiếc chụm hó ở bà chìa bồi rốt nâng xa thiên nạ chốn rưu sơ tháp bắt đọc tay tiết bàn đăng nụ tệ. Ní kì chìa bánh hát đại nông bạch miệng đầm là phiệp. Cả lực lá rồi bọn mình thấy xong cùng xì vào ní sẽ rộp bề đại ông cấp hiếp bạch trang ông bờ bụi rồi lùi bạch cả ở bộ cố chốc cả tập bạch kết tệ bạch cả trọc xâm bát nâng bóng nó tạm rồi bò bì chân nằm đón kh các bậc cao niên thưa lan chỉ riêng rồi ngày mình kết ngày bốn chập pi mong phạm bay prak rồi họ đom mong phạm là nghĩa rồi dẹp bề mùi khai nơi ông cấp phép bạch trang ông bự bự rồi lối rồi nhà tam cấm chuẩn bồng cố bạch trang ông bự bự rồi lối bạch trăm cơ xuống sát hạ bàn cái đấy rồi nhà tam pop presoni cơ bản xích đấy bậc cao rồi bảo ông cấp phép bạch trang ông bự bự rồi lối này ngày thì đập buồn thua ngoài đằng tháng
ដែលមានឋានៈចាប់ពីប្រធានយុគឋាននិងមន្ត្រីរាជការស៊ីវិលដែលមានឋានៈចាប់ពីប្រធានយុគឋាននិងមន្ត្រីយោធាកងរាជអាវុធហត្ថនគរបាលជាតិដែលមានឋានៈឋានៈចាប់ពីវរៈសេនីយ៍ឯកឡើងទៅ ក្រៅពីនេះមន្ត្រីសាធារណៈដែលមានអាណត្តិជ្រើសតាំងការបោះឆ្នោតបានបន្តមុខតំណែងបច្ចុប្បន្នដូចគ្នាសមាជិកក្រុមប្រសារាធានីខេត្តក្រុងស្រុកខណ្ឌឃុំសង្កាត់សមាជិកប្រសិទ្ធិសមាជិករដ្ឋសភានិងសមាជិករាជរដ្ឋាភិបាលចៅក្រមអាសនៈចៅក្រមអយ្យការសាករីក្រឡាបញ្ជីនិងអញ្ញាសាលាជាដើម បន្ថែមលើសេចក្តីប្រកាសនេះប្រធានស្ដីទីនាយកដ្ឋានប្រកាសទ្រព្យសម្បត្តិនិងបំណុលនៃអង្គភាពប្រឆាំងអំពើពុករលួយលោកចេងប៊ុនខៀងមានប្រសាសន៍ថានេះជាយុទ្ធនាការប្រយុទ្ធប្រឆាំងអំពើពុករលួយដែលមានប្រសិទ្ធភាពលោកថាបុគ្គលជាប់កាតព្វកិច្ចទៅប្រកាសទ្រព្យសម្បត្តិនិងបំណុលតាមរបបពីឆ្នាំម្ដងក្នុងឆ្នាំ2006និងមិនទាន់មានអ្នកមកបំពេញបែបបទនៅឡើយប៉ុន្តែអ្នកចន្លោះឆ្នាំនេះនាយកដ្ឋានបានទទួលអ្នកដែលទើបន
Tang Montre, Uncle Pippa on Purple or a Louis, Nunsuncum Seaver, and Tang. Boko, let chop a tap a cake, man chop on pink a tap a cake or a buckloon, man yellow or. Suncum Seaver tap boko, chop a tap a catching guy, subhero, but I know what no mean to noon take two, but not that mean pip you yell. Uncle Pippa chan on Purple or a Louis, but I know what no babraca or boko, chop a tap a cake, the braca drops some ban, no bum no, yet pay pram chanam hurry, tang peach and peep on the moon, but large and peep on the pram. ជនជាតិយួនរស់នៅខុសច្បាប់លើទឹកដីខ្មែរកាន់តែសាហាវព្រៃផ្សៃលោកអ្នកនាងជាទីមេត្រីការពីយប់ថ្ងៃទី14ខែធ្នូឆ្នាំ2015មានប្រជានេសាទខ្មែរចំនួន15នាក់រស់នៅឃុំកំពង់ផ្លុកស្រុកប្រាសាទបាគងខេត្តសៀមរាបបានរងរបួសធ្ងន់និងស្រាលដោយសារតែជនជាតិយួនប្រមាណជា50នាក់ដែលជិះលើកាណូតនេសាទខុសច្បាប់ពីគ្រឿងព្រោះគ្នាវាយប្រហារនៅក្នុងបឹងទន្លេសាបនេះបើយោងតាមគេហទំព័រអ្នកសិកាខ្មែរបានចុះផ្សាយឲ្យដឹងនៅថ
ដោយសារតែមើលឃើញថាជនជាតិយួនរស់នៅខុសច្បាប់លើទឹកដីខ្មែរប្រព្រឹត្តអំពើប្រេះផ្សៃលើជនជាតិខ្មែរដែលជាម្ចាស់ប្រទេសគ្មានញញើតអ្វីទាំងអស់ ប្រការនេះអគ្គនាយកដ្ឋានអន្តរប្រវេសន៍នៃក្រសួងមហាផ្ទៃគួរចាត់វិធានការត្រួតពិនិត្យទៅលើជនជាតិយួនទាំងនោះជាបន្តហើយចាត់វិធានការបញ្ជូនពួកគេត្រឡប់ទៅស្រុកវិញឲ្យបានឆាប់គេហទំព័រមេនិកាផ្នែករដូវនេះបានលើកឡើងឲ្យដឹងតាមរយៈប្រភពពីមន្ត្រីអាជ្ញាធរស្រុកប្រាសាទបាគងខេត្តសៀមរាបបានឲ្យដឹងថាមកដល់ពេលនេះកម្លាំងនគរបាលស្រុកកំពុងបើកការស៊ើបអង្កេតរករោគមុខជនជាតិយួនប្រមាណ50នាក់នោះដើម្បីចាប់ខ្លួនយកទ
ព្រោះកន្លងមកលោកសតណាឌីស្នងការនគរបាលខេត្តសៀមរាបក៏ដូចជាលោកមិនចន្ទាអធិការនគរបាលស្រុកប្រាសាទបាគងមិនសូវខ្វាយខ្វល់ពីរឿងជនជាតិយួនរស់នៅខុសច្បាប់លើទឹកដីខ្មែរហើយធ្វើសកម្មភាពនេសាទប្រាអឧបករណ៍ខុសច្បាប់បំផ្លាញធនធានមច្ឆជាតិនៅក្នុងបឹងទន្លេសាបឲ្យរលត់រលាយនោះទេ ជាងនេះទៅទៀតអាជ្ញាធរខេត្តសៀមរាបដែលមានលោកខឹមប៊ុនសុងជាអភិបាលខេត្តហាក់ដូចជាយកចិត្តទុកដាក់គាំពារនិគមជនយួនរស់នៅខុសច្បាប់នៅក្នុងតំបន់បឹងទន្លេសាបដោយមិនគិតពីផលប៉ះពាល់ឬគ្រោះថ្នាក់ដល់ប្រទេសជាតិនោះឡើយប្រភពពីជនរងគ្រោះបានឲ្យដឹងថាកាលពីយប់ថ្ងៃទី14ខែធ្នូឆ្នាំ2015ពួកគាត់បានប្រទះឃើញការនៅធំធំពីគ្រឿងរបស់ជនជាតិវៀតណាមមកពីតំបន់ចុងឃ្នៀសក្រុងសៀមរាបប្រាយ៉ាងកើមានបណ្ដោ
pong dạ mong, bàn tay chuyên chiến duyên tàng nút, mất bằng chụp sạc mập hiệp tế. Hai khí khí viết bà màn hai sắp nét bàn bà ông bờ hân xa lừa bụ quát giang cầm rào. Bằng hành ní, bà chìa bộ rạc nông sọc bà sát bà con rừng trà mơ châm nát ca rộng bà sầm mặt tạc kệnh nô cổ bà sọc nông ca với múc chuyên chiến duyên tàng nút, dược tờ bà đoàn tiết tốt tạm cho bạm. Đại hai tháng, bà sân bà sầm mặt tạc kệnh bật chìa miền chán tẹn được nông ca với múc bòn dùn sọc cây dưa tàng nút, dược tờ bà đoàn tiết tốt tạm cho bạp, cư bộ kế kệnh mình phát bì tật tốt tổ lại. กรมร้องตำนกวิริอากิสนีรองการจอดขนงกิจประจมบำรายบำรุอากาศเสถียรลนนิ้งจิติเมตรัยปรมิ้นแต่ต้นตนังพอปะปอดอลปะริมาณโจลพอลระบอบประเทศกัมพูชีได้การล้างดัสซาแต่ตำนกวิริอากิสนีตระบานเกฮัตตุมปอพนมเป็นปอบันเล็กลายดังแท้กรมร้องวิริอากิสนีสำคัญสำคัญได้กรมปงสร้างซ่องตามตนเลประเทศกัมพูชีคือเจียดำนอสไลคลายคล้ายสำหรับการแปรรูปอากาศเสถียรนี้
បតាមសម្ព័ន្ធអង្គការក្រៅរដ្ឋាភិបាលចំនួន300ទូទាំងពិភពលោកដែលកំពុងអំពាវនាវឲ្យភាគីជជែកអំពីការប្រែប្រួលអាកាសធាតុរបស់អង្គការសហប្រជាជាតិក្នុងទីក្រុងប៉ារីសរៀបរៀងកុំឲ្យមានគម្រោងបែបនេះ សេចក្តីថ្លែងការណ៍នេះដែលចេញកាលពីសប្តាហ៍មុនដោយមានភាគីហត្ថលេខីអង្គការក្រៅរដ្ឋាភិបាលកម្ពុជាចំនួន5ដែលចូលរួមបាននិយាយថាគម្រោងវារីអគ្គិសនីនេះដែលហៅខ្លួនឯងថាថាមពលស្អាតនឹងបៃតងបានខ្លាយជាអ្នកទទួលអត្ថប្រយោជន៍ពីការផ្តល់ថវិកាប្រយុទ្ធប្រឆាំងការប្រែប្រួលអាកាសធាតុតាមរយៈគម្រោងអនុទានមានដូចជាគម្រោងមូលនិធិវិនិយោគប្រយុទ្ធប្រឆាំងទៅនឹងអាកាសធាតុរបស់ធនធានគីពិភពលោក ទូយ៉ាងនេះក្តីពិភពលោក ជាពិសេសនៅក្នុងតំបន់អាកាសធាតុត្រូពិចត្រូវបានចាត់ទុកថាអាចប្រៀបធៀបបានទៅនឹងផលប៉ះពាល់នៃវិស័យអាកាសចរនិងក្នុងករណីខ្លះខ្លាំងជាងរោងចក្រធម្មពលដុតដាច់ជុំថ្មរបាយការណ៍ថ្មីៗមួយរបស់ក្រុមអ្នកវិទ្យាសាស្ត្រសម្រាប់ទន្លេមេគង្គដែលបានព្រមានក្រុមភាគីខប 21 អំពីហានិភ័យនៃធម្មពលវារីអាកាសនីបានបន្តអំពីក្តីបារម្ភទាំងនេះនៅក្នុងបរិបទថ្នាក់តំបន់ ការប្រមាននេះថាគម្រោងទំនប់វារីអគ្គិសនីដប់មួយដែលគ្រោងសាងសង់នៅលើទន្លេនេះនឹងកាត់បន្ថយបរិមាណចលផលរបស់កម្ពុជានឹងវៀតណាមប្រមាណ5.6ម៉ឺនតោនក្នុងមួយឆ្នាំហើយអាចធ្វើឲ្យផុតពូជពពួកសត្វដូចជាត្រីអណ្ដែងយក្សនិងត្រីផ្សោតលោកបណ្ឌិតដុកទ័រលីឡេណាខូរ៉េដូបានថ្លែងថាគម្រោងទំនប់វារីអគ្គិសនីដែលកំពុងត្រូវបានជំរុញនៅខប 21 ថាជាធម្មពលស្អាតនឹងបៃតងគឺវាឆ្ងាយពីការពិត យើងផ្ដល់អនុសាសន៍ថាខប21ដោះស្រាយបញ្ហាទំនប់វារីអគ្គិសនីដែលបំផ្លាញបរិយាកាសយ៉ាងធំធ្វើឲ្យមានការប្រែប្រួលអាកាសធាតុកាន់តែខ្លាំងឡើងហើយថាទីផ្សារកាបូនពិភពលោកដែលក្នុងនោះប្រទេសអ្នកមានត្រូវបានអនុញ្ញាតឲ្យទូទាត់ការផ្សាយភីឧស្ម័នរបស់ពួកគេជាមួយនឹងធម្មពលស្អាតមិនរាប់បញ្ចូលធម្មពលវារីអគ្គិសនីធម្មពលវារីអគ្គិសនីត្រូវបានដាក់ថាជាធាតុសំខាន់នៅក្នុងផែនការប្រែប្រួលអាកាសធាតុរបស់ប្រទេសកម្ពុជា
ត្តមិនត្រឹមត្រូវនៃគម្រោងធម្មពលវិរិយអកេសនីបានបង្កឲ្យមានការរារាំងដល់ប្រព័ន្ធអេកូឡូស៊ីនិងសេដ្ឋកិច្ចសង្គមលោកអៀងវុធីនាយកប្រតិបត្តិនៃអង្គការសមត្ថៈកម្ពុជាដែលជាភាគីហត្ថលេខីចំពោះសេចក្តីថ្លែងការណ៍ពិភពលោកនេះបានថ្លែងថាការពិតដែលគម្រោងវិរិយអកេសនីត្រូវបានឃើញថាមានប្រយោជន៍ចំពោះកំណើនសេដ្ឋកិច្ចរយៈពេលវែងមិនបានផ្ទេទៅរកការកាត់បន្ថយភាពក្រីក្រឬដោះស្រាយការបំផ្លាញបរិស្ថានទេលោកវិធីបានកត់សម្គាល់អំពីក្តីបារម្ភជាក់លាក់អំពីការគម្រាមកំហែងពីទំនប់វិរិយអកេសនីសេសានក្រោម2ទៅលើជីវភាពរស់នៅរបស់ប្រជាជន1លាននាក់ដែលពឹងផ្អែកលើទន្លេនេះរដ្ឋាភិបាលមិនបានធ្វើការសិក្សាសមស្របទៅលើផលប៉ះពាល់ពីវិរិយអកេសនីនេះដូច្នេះយើងត្រូវតែស្វែងរកជំនឿដទៃទៀតនិងត្រូវមានផែនការច្បាស់លាស់សកម្មជនព្រៃឡង់ស្នើរដ្ឋាភិបាលឲ្យសហការទប់ស្កាត់ការបំផ្លាញព្រៃឈើលោកអ្នកនាងជាទីមេត្រីក្រឡេកមកអែព័ត៌មានតកតងទៅនឹងការអំពាវនាវរបស់សកម្មជនព្រៃឡង់នៅក្នុងការការពារព្រៃឈើវិញត្រូវបានគេហទំព័រអាស៊ីស្រីបានលើកឡើងឲ្យដឹងថាសកម្មជនព្រៃឡង់ស្នើរដ្ឋាភិបាលឲ្យសហការជាមួយនឹងបណ្ដាញសហគមន៍ព្រៃឈើដើម្បីនាំគ្នាទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើដោយខុសច្បាប់នៅកម្ពុជាការស្នើនេះធ្វើឡើងនៅក្នុងសន្និសីទសារព័ត៌មានដែលរៀបចំដោយតំណាងសហគមន៍ព្រៃឡង់នៅរាជធានីភ្នំពេញនៅថ្ងៃទី15ខែធ្នូនៅក្នុងសន្និសីទសារព័ត៌មានតំណាងសហគមន៍ព្រៃឡង់លើកឡើងថាការងារល្បាតព្រៃនិងការទប់ស្កាត់បលល្មើសព្រៃឈើរបស់ពួកគេនៅតែជួបឧបសគ្គនិងការរារាំងពីអាជ្ញាធរគេហទំព័រអេស៊ីសេរីដដែលនេះបានលើកឡើងឲ្យដឹងតាមរយៈតំណាងសហគមន៍ព្រៃឡង់លោកហ៊ឿនសុភាពដែលបានឡើងទទួលពានរង្វាន់ពិភពលោកសម្រាប់កិច្ចការងារថែរក្សាបរិស្ថាននៅក្នុងសន្និសីទពិភពលោកនាប្រទេសបារាំងស្ដីពីបម្រែបម្រួលអាកាសធាតុបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មាននេះថាសកម្មជនព្រៃឈើធ្លាប់ទទួលរងនឹងការគំរាមកំហែងការបំផិតបំភ័យនិងការកោះហៅទៅសាកសួរពីអាជ្ញាធរបន្ទាប់ពីសកម្មជនបរិស្ថានចូលបង្ក្រាបបទល្មើសព្រៃឈើអ្នកប្រឹក្សាគោលនយោបាយជាន់ខ្ពស់របស់កម្មវិធីអភិវឌ្ឍនៃអង្គការសហប្រជាជាតិ UNDP ប្រចាំប្រទេសកម្ពុជាលោកណាប៉ូឡេអុងណាវ៉ារ៉ូមានប្រសាសន៍ថារដ្ឋាភិបាលគួរបង្កើននូវកិច្ចសហការគ្រប់គ្រងព្រៃឈើជាមួយនឹងសហគមន៍មូលដ្ឋានបន្ថែមទៀតពិសេសគួរមានយន្តការការពារសកម្មជនបរិស្ថានពីការគំរាមកំហែងនិងការបាញ់សម្លាប់
ទទួលបានពានរង្វាន់ពិភពលោកផ្នែកបរិស្ថាននេះបណ្ដាញសហគមន៍ព្រៃឡង់បានយាមល្បាតព្រៃអស់រយៈពេល15ឆ្នាំមកហើយ ជុំវិញការទទួលបានពានរង្វាន់លំដាប់ពិភពលោកដែលផ្ដល់តម្លៃចំពោះការខិតខំប្រឹងប្រែងរបស់បណ្ដាញសហគមន៍ព្រៃឡង់នេះលោកណាប៉ូឡេអុងណាវ៉ារ៉ូវាតម្លៃថាថ្វីត្បិតថាការងារដែលសហគមន៍នេះធ្វើនៅក្នុងប្រទេសកម្ពុជាក៏ពិតមែនតែការងារនេះផ្ដល់នូវផលវិជ្ជមានសម្រាប់បរិស្ថានភពផែនដីទាំងមូលយ៉ាងណាក៏ដោយ សកម្មជនការពារព្រៃឈើដែលទទួលពានរង្វាន់ពិភពលោកសម្រាប់កិច្ចការងារថែរក្សាបរិស្ថានសោកស្ដាយដែលសម្ដានចិត្តនៃការខិតខំប្រឹងប្រែងការពារព្រៃឈើសម្រាប់ប្រទេសកម្ពុជាមិនត្រូវបានលើកទឹកចិត្តពីរដ្ឋាភិបាលកម្ពុជាតែបែរជាទទួលបានពានពីប្រទេសដទៃទៅវិញ កាលពីខែមេសាឆ្នាំ2012សកម្មជនការពារព្រៃឈើលោកឈុតវុធីត្រូវបានខំកំភ្លើងបាញ់សម្លាប់អំឡុងពេលលោកនាំអ្នកកាសែតចោះទៅពីនិតមើលបលល្មើសព្រៃឈើនៅក្នុងខេត្តកោះកុងមកទល់ពេលនេះ យុត្តិធម៌សម្រាប់សកម្មជនរូបនេះមិនទាន់មានតម្រុយនៅឡើយកសិករនៅរតនគិរីប៉ះពាល់ជីវភាពដោយសារការប្រែប្រួលអាកាសធាតុលោកនាយនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រសម្លេងនៃសហរដ្ឋអាមេរិក VOA បានលើកឡើងថាផលប៉ះពាល់នៅក្នុងឆ្នាំថ្មីនេះបានធ្វើឲ្យធ្លាក់ចុះផលិតកម្មដំណាំជាច្រើនដូចជាស្រូវល្ងស្វាយចន្ទីសណ្ដែកដំឡូងនិងដំណាំផ្សេងៗទៀត រតនគិរីគឺជាខេត្តនៅក្នុងតំបន់ដាច់ស្រយាលមួយដែលធ្លាប់សម្បូរទៅដោយព្រៃឈើនិងមានសក្តានុពលផ្នែកកសិឧស្សាហកម្មក៏ប៉ុន្តែកសិករដែលភាគច្រើនជាជនជាតិដើមភាគតិចអំបូរផ្សេងៗគ្នានៅក្នុងតំបន់នេះកំពុងជួបបញ្ហាជីវភាពក្រោយពេលដែលមានការបាត់បង់ព្រៃឈើនិងប្រឈមនឹងការផ្លាស់ប្តូរអាកាសធាតុ បញ្ហាបម្រែបម្រួលអាកាសធាតុនិងការកើនឡើងកម្ដៅផែនដីដែលធ្វើឲ្យមានគ្រោះរាំងស្ងួតនិងកង្វះទឹកភ្លៀងបានធ្វើឲ្យខូចខាតដំណាំកសិកម្មនិងផលប៉ះពាល់ដល់ជីវភាពរបស់កសិករជាពិសេសជនជាតិដើមភាគតិចនៅក្នុងខេត្តរតនគិរីផលប៉ះពាល់ក្នុងឆ្នាំថ្មីនេះបានធ្វើឲ្យធ្លាក់ចុះផលិតកម្មដំណាំជាច្រើនដូចជាស្រូវល្ងស្វាយចន្ទីសណ្ដែកដំឡូងនិងដំណាំផ្សេងៗទៀត គេហទំព័រសម្លេងនៃសហរដ្ឋអាមេរិក VOA ដដានេះបានលើកឡើងឲ្យដឹងតាមរយៈលោកសាកាន់អាយុ48ឆ្នាំនៅភូមិតាណងឃុំតាឡៅស្រុកអណ្ដូងមាសខេត្តរតនគិរីបានថ្លែងថាទិន្នផលស្រូវធ្លាក់ចុះដោយសារតែគ្មានទឹកធ្វើស្រែដែលជាកង្វល់របស់លោកទៅថ្ងៃក្រោយលោកអះអាងថាទិន្នផលស្រូវធ្លាប់ធ្វើបានបួនតោនឥឡូវបានតែមួយតោនទេដោយសារការអត់ទឹកភ្លៀងពីឬបីឆ្នាំចុងក្រោយនេះលោកបានអះអាងថា អាកាសធាតុមិនទៀងទាត់អត់ភ្លៀងធ្លាក់នៅត្រឹមខែ8ឬខែ9កាលឡើងកម្ដៅខ្លាំងហើយគ្មានរងាដូចឆ្នាំមុនៗពីបុរាណមកនេះបានធ្វើឲ្យកសិករខ្លះលក់គោក្របីយកលុយទៅទិញស្រូវអង្ករផ្គត់ផ្គង់ជីវភាពលោកចំលេបអាយុ53ឆ្នាំកសិករនៅភូមិតាណងបានថ្លែងថាដំណាំលោកទាំងឡាយត្រូវបានបំផ្លាញនិងស្កកទាំងល្ងទាំងស្រូវម្ទេសទាំងថ្នាំនិងម្រេចអត់មានផ្លែដែរដោយសារអត់មានទឹកភ្លៀង ពលរដ្ឋខ្មែរចំនួនជាង80%រស់នៅពឹងផ្អែកលើដំណាំកសិកម្មដែលជាវិស័យមួយនៅក្នុងចំណោមវិស័យទាំង4ដែលទ្រទ្រង់សេដ្ឋកិច្ចក្រៅពីវិស័យសំណង់ទេសចរណ៍និងកាត់ដេរទោះជាអ្នកជំនាញខ្លះបាននិយាយថាបំរែបំរួលអាកាសធាតុបណ្ដាលពីការរិចរិលព្រៃឈើនិងការបំភាយឧស្ម័នផ្ទះកញ្ចក់ក្តី តែក្រុមប្រជាពលរដ្ឋបានស្ដីបន្ទោសមួយផ្នែកពីការអត់ទឹកភ្លៀងរឿងស្ងួតនេះដោយសារការកាប់បំផ្លាញព្រៃឈើដែលក្រុមហ៊ុនព្រៃសម្បត្តិដែលរដ្ឋាភិបាលបានផ្ដល់អាជ្ញាប័ណ្ណលោកសាលហើយអាយុ60ឆ្នាំជនជាតិភាគតិចរស់នៅភូមិកណាត់ធំស្រុកអណ្ដូងមាសបានថ្លែងថាឈ្មួញបានកាប់ឈើដល់ទៅ4គីឡូម៉ែត្រហើយលួចដឹកយកទៅលក់ឲ្យក្រុមហ៊ុនត្រីភិបដែលថាមានអាជ្ញាប័ណ្ណពីរដ្ឋនៅក្នុងដីសម្បត្តិ លោកថាសហគមន៍ខាត់អត់តាន់បានទោះជាគេអះអាងថាដីព្រៃខ្លះជាដីសម្បត្តិដែលរដ្ឋផ្ដល់ឲ្យក្រុមហ៊ុនក្តីតែលោកសាលហឿយថាក្រុមជនជាតិដើមភាគតិចធ្លាប់ប្រើប្រាស់ហើយនៅតែចាត់ទុកថាជាដីសហគមន៍របស់ខ្លួនបំរែបំរួលអាកាសធាតុមិនត្រឹមតែប៉ះពាល់ដល់ពលរដ្ឋនៅក្នុងខេត្តរតនគិរីទេតែពលរដ្ឋនៅខេត្តកំពង់ធំក៏រងផលប៉ះពាល់ដែរ ក្រុមអ្នកជំនាញបាននិយាយថាការកាប់បំផ្លាញនិងឈូសឆាយព្រៃឈើក្រោយពេលដែលទទួលបានដីសម្បត្តិសេដ្ឋកិច្ចពីរដ្ឋាភិបាលនោះក៏បានធ្វើឲ្យព្រៃឈើជាច្រើនត្រូវបំផ្លាញហើយត្រូវចំនួនមកវិញដោយដំណាំកៅស៊ូស្វាយចន្ទីនិងចំការដំណាំផ្សេងៗចំណែកជនជាតិដើមភាគតិចដែលធ្លាប់តែពឹងពាក់លើព្រៃឈើអនុផលព្រៃឈើត្រូវបាត់បង់អស់ហើយជំរងសត្វព្រៃចេះតែរិចរិលដែរក្រៅពីនោះ ក្រុមពលរដ្ឋបានអះអាងថាតាំងពីក្រុមហ៊ុនឈូឆាយអស់ព្រៃឈើនោះហើយធ្វើឲ្យមានភ្លៀងធ្លាក់មិនទៀងទាត់គ្មានរដូវរងាដល់ខែនេះដែលធ្លាប់តែមានពីដើម
ក្រុមមេដឹកនាំពិភពលោកបានជួបប្រជុំនៅក្នុងទីក្រុងប៉ារីសប្រទេសបារាំងអំពីបញ្ហាបម្រែបម្រួលអាកាសធាតុដែលពិភពលោកកំពុងព្រួយបារម្ភ គណៈប្រតិភូជាន់ខ្ពស់របស់ប្រទេសកម្ពុជាដឹកនាំដោយព្រះមហាក្សត្រខ្មែរជាប្រមុខរដ្ឋបានចូលរួមនៅក្នុងការតាំងចិត្តថានឹងធ្វើការដោះស្រាយបញ្ហាបម្រែបម្រួលអាកាសធាតុរួមគ្នាជាមួយនឹងពិភពលោកកម្ពុជាត្រូវអង្គការសហប្រជាជាតិចាត់ទុកថាជាប្រទេសដែលមានផលប៉ះពាល់ធ្ងន់ធ្ងរជាងគេបំផុតនៅក្នុងចំណោមដប់ប្រទេសក្នុងពិភពលោកហើយជាប្រទេសជាប់ចំណាត់ថ្នាក់ដែលងាយរងគ្រោះខ្ពស់បំផុតនៅក្នុងតំបន់អាស៊ីបីប
ដោយលោកចាំលេបដែលជាជនជាតិកាចក់នៅតែមានក្តីបារម្ភពីជីវភាពនិងការរស់នៅរបស់លោកនៅឆ្នាំខាងមុខទៀតដោយសារឆ្នាំកន្លងទៅលោកត្រូវទិញអង្គរពីផ្សារមកទទួលទានជាច្រើនខែ មេតបអាមេរិកម្នាក់ប្រមានពីការរត់ប្រណាំងសាភីវុឌ្ឍករណីចំនួនដែនសមុទ្រចិនខាងត្បូង ញៀមមកឯព័ត៌មានអន្តរជាតិពីគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ ជាជាងការបង្កចំនួនប្រដាប់អាវុធគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ គេសង្កេតឃើញតំបន់នោះបានខ្លាចជាតំបន់ចំនួនដល់ជួចចត់នៅពេលដែលទីក្រុងប៉េកាំងបានស្ថាបនាកោះសប៉និមិត្តដើម្បីយកជាទីតាំងនៃកងទ័ពជើងទឹករបស់ខ្លួនដែលធ្វើឲ្យក្រុងម៉ានីនិងក្រុងហាណូយចំទាស់យ៉ាងខ្លាំងប្រទេសហ្វីលីពីនបានសម្រេចប្តឹងចិនករណីនេះទៅកាន់តុលាការយុត្តិធម៌អន្តរជាតិ ICJ ប៉ុន្តែបញ្ចេញកងទ័ពនិងសាភីវុឌ្ឍទំនើបបង្ហាញដាក់គ្នាតាមរយៈការធ្វើសម្ពាធយោធាលើតំបន់ចំនួននោះលោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំរស់សមរិយាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា